ដមានទៅកាន់មហាជនគឺជាទូនីតិរបស់អ្នកសារព័ត៌មានបាទស្វាគមន៍លោកស្រីដែលអ្នកសារព័ត៌មានប៉ុន្តែការចោះយកព័ត៌មានអំឡុងពេល COVID-19 គឺជាការងារដ៏គ្រោះថ្នាក់មួយគណៈពេលដែលទីក្រុងស្ងប់ស្ងាត់អំឡុងពេលបិទគប់ប៉ុន្តែក៏លេចមើលអ្នកធ្វើការនៅក្នុងប្រព័ន្ធផ្សព្វផ្សាយជាពិសេសក្រុមការងារព័ត៌មានគឺមានភាពមមាញឹកយ៉ាងខ្លាំងក្នុងការប្រមូលដុំព័ត៌មានដំណឹងដើម្បីផ្សព្វផ្សាយទៅកាន់មហាជនសូមជម្រាបសួរទស្សនិកជនសូមស្វាគមន៍មកកាន់កម្មវិធីវរៈជនជួមមុខនៅសប្តាហ៍ថ្មីបាទទោះបីជាស្ថិតនៅក្នុងស្ថានភាព COVID-19 ដែលមានការផ្ទុះកន្លងមករីករាលដាលនៅក្នុងរាជធានីភ្នំពេញរហូតដល់មានការឈានទៅដល់បិទក្រុងភ្នំពេញនិងក្រុងតាខ្មៅក៏ដោយក៏ប៉ុន្តែប្រព័ន្ធផ្សព្វផ្សាយនៅតែផ្ដល់ជូននៅព័ត៌មានទាំងរូបភាពសំឡេងនិងអត្ថបទរូបភាពសំឡេងនិងអត្ថបទដែលផ្ដល់ជូនយ៉ាងច្បាស់ច្បាស់បាទទោះបីជាចេញពីតំបន់ក្តៅកគុកនៃជំងឺ COVID-19 ក៏ដោយហើយអ្នកដែលនៅពីក្រោយស្នាដៃទាំងនោះគឺជាក្រុមការងារដែលបានធ្វើកិច្ចការងារនៅក្នុងប្រព័ន្ធផ្សព្វផ្សាយនិងសារព័ត៌មានមួយអាទិត្យ7ថ្ងៃមួយថ្ងៃ24ម៉ោងនេះគឺជាពេលវេលាធ្វើការតាំងពីដើមមកហើយរបស់ក្រុមអ្នកធ្វើការជាមួយនឹងប្រព័ន្ធផ្សព្វផ្សាយក៏ដូចជាអ្នកសារព័ត៌មានប៉ុន្តែយ៉ាងណាមិញជំងឺ COVID-19 បានធ្វើឲ្យក្រុមអ្នកសារព័ត៌មានកាន់តែមមាញឹកកាន់តែខ្លាំងទៅលើជំនាញរបស់ពួកគាត់អ្នកសារព័ត៌មានត្រូវបានចាត់ទុកថាជាវរជនលាក់មុខដែលស្ថិតនៅពីក្រោយការផ្សព្វផ្សាយជូនទស្សនិកជនដូច្នេះការងារពួកគាត់ក៏ស្ថិតនៅក្នុងតំបន់ក្តៅតំបន់ក្រហមមិនខុសពីវរជនជួរមុខដទៃទៀតផងដែរពេលយើងនិយាយពីកងទ័ពអៅសជួរមុខយើងកំភ្លេចថាទាំងអស់គ្នាដឹងពីសកម្មភាពទាំងអស់នេះបានគឺអាស្រ័យអ្នកសារព័ត៌មានឯងពីព្រោះអ្នកសារព័ត៌មានក៏នៅស្ថិតក្នុងជួរមុខដើម្បីបង្ហាញរៀបរាប់ដើម្បីឲ្យប្រជាជនអាចយល់អាចដឹងបានអំពីការងារការតស៊ូរបស់កងទ័ពអៅសនោះដោយសារតែការមើលឃើញពីភាពលះបង់និងភាពប្រថុយប្រថានក្នុងការជួបបុគ្គលជាច្រើននៅពេលចុះផលិតព័ត៌មានរាជរដ្ឋាភិបាលកម្ពុជាក៏បានចាត់ទុកអ្នកសារព័ត៌មានជាក្រុមអាទិភាពដំបូងគេបង្អស់ដែរដែលទទួលបានការចាក់វ៉ាក់សាំងការពារជំងឺ COVID-19 ក្នុងនោះយុទ្ធនាការចាក់វ៉ាក់សាំងជំងឺ COVID-19 ដល់អ្នកសារព័ត៌មានត្រូវបានរៀបចំឡើងនៅទីស្នាក់ការក្រសួងព័ត៌មានចាប់ពីថ្ងៃទី1មេសាយើងដឹងហើយថានេះគឺជាកម្មមួយដែលត្រូវនៅជួមមុខគេរហូតព្រោះតែយ៉ាងនេះហើយបានយើងឃើញថាប្រមុខរាជរដ្ឋាភិបាលកម្ពុជាគឺសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនលោកបានចាត់ទុកអ្នកសារព័ត៌មានគឺជាអ្នកដែលមានអធិភាពចាក់វ៉ាក់សាំងបានមុនគេពីព្រោះលោកយល់អំពីអ្នកទាំងនេះដែលត្រូវធ្វើដំណើរទៅគ្រប់ទីកន្លែងជួបមហាជនគ្រប់ជាន់ថ្នាក់ដូច្នេះគឺជាអ្នកមានហានិភ័យច្រើនជាងគេប៉ុន្តែដើម្បីបំពេញភារកិច្ចគេត្រូវធ្វើការងារនេះដូច្នេះទើបយើងឃើញថាការចាត់អ្នកសារព័ត៌មានចូលក្នុងចំណោមអ្នកអធិភាពទទួលវាក់សាំងមុនគេនេះគឺបានបង្ហាញថាអ្នកសារព័ត៌មាននេះគឺនៅជួរមុខនៃការប្រឈមគ្រោះថ្នាក់នៃ COVID នេះបើតាមរបាយការណ៍អ្នកសារព័ត៌មានច្រើនជាង 5,000 នាក់មកពីគ្រប់ស្ថាប័នទទួលបានការចាក់វាក់សាំងការពារជំងឺ COVID-19នៅក្រសួងគេបើគេមានជំងឺគេអាចនៅផ្ទះឬគេធ្វើការពីផ្ទះបាននៅចំពោះនៅខាងការងារព័ត៌មានយើងខុសពីគេបន្តិចកន្លែងខ្លះយើងអាចធ្វើការពីផ្ទះបានប៉ុន្តែមានកន្លែងខ្លះទៀតយើងមិនអាចធ្វើការពីផ្ទះបានទេឧទាហរណ៍ក្រុមផ្សាយក្រុមប្រើក្រុមបច្ចេកទេសម៉ាស៊ីនក្រុមការផ្សាយក្រុមទាំងនេះវាមិនអាចធ្វើការពីផ្ទះវាត្រូវតែមកនៅធ្វើការមានព័ត៌មានជាអចិន្ត្រៃយ៍នៅក្នុងទីកន្លែងបច្ចេកទេសដូច្នេះវាខុសពីកន្លែងហ្នឹងពួកគាត់ទាំងពីរគឺជាអ្នកសារព័ត៌មាននៃស្ថានីយ៍ទូរទស្សន៍ជាតិកម្ពុជាពួកគាត់
សុទ្ធតែទទួលបានការចាក់វ៉ាក់សាំងគណៈដែលរាជធានីភ្នំពេញមានការបិទគប់ព្រោះគាត់ទាំងពីរក៏ដូចជាអ្នកសារព័ត៌មានដទៃទៀតបានសម្រុកចូលយកព័ត៌មានពីការបិទគប់ក៏ដូចជាតំបន់ក្តៅមួយចំនួនដែលមានការផ្ទុះជំងឺ COVID-19 ពេលlockdown គឺ lockdown 14 ថ្ងៃហ្នឹងគឺពួកខ្ញុំធ្វើការពេញ14ថ្ងៃឡាយរហូតដល់ពេលខ្លះឡាយដល់ម៉ោង2 10ម៉ោង10ក៏មានថ្ងៃណាខ្លះត្រូវងើបពីព្រឹកទៀតយើងបានចុះទៅទីតាំងផ្ទាល់ទាំងតំបន់កំហំតំបន់លឿងទុំក៏ដូចជាតំបន់លឿងហើយជាពិសេសតំបន់ដែលមានហានិភ័យខ្ពស់ដើម្បីផ្ដល់ដំណឹងថាប្រជាពលរដ្ឋម្នាក់នេះឬក៏គ្រួសារនេះទទួលផលប៉ះពាល់ខ្លាំងដែលធ្វើឲ្យការជួយដំណឹងទៅដល់អាជ្ញាធរក៏ដូចជាមូលដ្ឋានគាត់បានដឹងហើយចោះជួយដល់ប្រជាពលរដ្ឋភ្លាមតែម្ដងក្នុងនាមជាបុគ្គលមួយរូបដែលមានអតិភិបនៅក្នុងការដឹងដំណឹងមុនគេឃើញទស្សនវិជ្ជានៃការបិទក្រុងមុនគេអារម្មណ៍នេះពេលខ្លះបានធ្វើឲ្យប៉ះពាល់ដល់អ្នកយកព័ត៌មានយ៉ាងខ្លាំងហើយអ្វីដែលជាទូនីតិរបស់គាត់ត្រូវធ្វើគឺផ្តិតយកទស្សនវិជ្ជាដើម្បីបង្ហាញជូនមហាជនមានអារម្មណ៍ថាស្ងៀមស្ងោចណាដូចជាខ្ញុំមិនដឹងថាជំនាន់មុនដែលថាការសម័យមុនកាលពលពតយើងមិនអីណាតែខ្ញុំឃើញពេលដែលនេះហ្នឹងគឺដោយរូបភាពឯកសារអញ្ចឹងគឺស្ងាត់ជំងំជិះមកផ្លូវមានតែឯងហ្នឹងស្ងថាកន្លះម៉ោងជិះកន្លះម៉ោងមិនឃើញមានប្រជាពលរដ្ឋមួយហោះពេលហ្នឹងគឺជាពិបាកខុសអត់អាចទទួលយកបានចំណុចហានិភ័យមួយដែលក្រុមអ្នកយកព័ត៌មានយកចិត្តទុកដាក់មិនមែនត្រឹមតែខ្លួនឯងផ្ទាល់នោះទេប៉ុន្តែឧបករណ៍សម្ភារៈប្រើប្រាស់ទាំងអស់ដែលយកចូលក្នុងសមរភូមិត្រូវតែយកចិត្តទុកដាក់សម្អាតជានិច្ចក្នុងស្ថានភាពដ៏លំបាកនេះការក្រៅពីត្រៀមឧបករណ៍កាមេរ៉ាមីក្រូហ្វូនអ្វីដែលយើងត្រូវត្រៀមបន្ថែមគឺការការពារខ្លួនដូចជាការពាក់ម៉ាស់អកលការបាញ់អកលជាប់ជាប្រចាំហើយការពាក់ម៉ាស់រក្សាគម្លាតហើយអ្វីទាំងនេះគឺជាការចាំបាច់បន្ទាប់ពីសម្ភារៈប្រើប្រាស់ដែលយើងធ្លាប់ប្រើធម្មតាកាលពីមុនមានតែកាមេរ៉ាឬក៏មីក្រូហ្វូនដើម្បីរីកាបច្ចុប្បន្នបើទោះបីជាស្ថានភាព COVID-19 នៅក្នុងប្រទេសកម្ពុជាស្ថិតនៅក្នុងកម្រិតណាក៏ដោយក៏មិនអាចលុបបំបាត់ឆន្ទៈរបស់អ្នកយកព័ត៌មានក្នុងការបំពេញភារកិច្ចរបស់គេនោះដែរស្ថានភាពកាន់តែលំបាកការផលិតកាន់តែច្រើនជាងមុនជាក់ស្ដែងដូចជាទីភ្នាក់ងារសារព័ត៌មានអាកាពេដែលសប្ដាហ៍នេះនៅតែដំណើរការផលិតព័ត៌មានជានិច្ចក្នុងនោះព័ត៌មានរបស់ស្ថាប័នមួយនេះត្រូវផលិតចេញជា3ភាសាទៀតផងអគ្គនាយកថាខ្ញុំបានគឺយើងផលិតព័ត៌មានជា3ភាសាគឺមានភាសាខ្មែរភាសាអង់គ្លេសនិងភាសាបារាំងលោកបានបញ្ជាក់ថាបើទោះបីជាព័ត៌មានត្រូវផលិតជា3ភាសាដដែលប៉ុន្តែបើក្រឡេកទៅមើលចំនួនអ្នកផលិតវិញគឺត្រូវកាត់បន្ថយមិនដូចពីពេលមុនដែលត្រូវចោះយកព័ត៌មានជាក្រុមនោះឡើយមុនដំបូងយើងបញ្ជូនមន្ត្រីចោះយកព័ត៌មានយ៉ាងហោចក៏2អ្នកទៅ3អ្នកដែរគឺមានអ្នកកាន់កាមេរ៉ាមានអ្នកយកព័ត៌មានមានអ្នកសម្ភាសអីចឹងប៉ុន្តែចាប់តាំងពីព្រឹត្តិការណ៍20កុម្ភៈមកគឺយើងបញ្ជូនចេញតែម្នាក់ទេគឺគាត់កាន់ function ទាំង3តែម្ដងជួនកាលគាត់ថតរូបផងគាត់សម្ភាសផងគាត់សរសេរព័ត៌មានផងកាលមុនយើងសុំសម្ភាសផ្ទាល់យើងទៅស្ថាប័នមួយឬក៏ក្រសួងមួយសុំសម្ភាសថ្នាក់ដឹកនាំណាម្នាក់គឺយើងលើកជាក្រុមទៅតែម្ដងប៉ុន្តែក្នុងបរិបទ COVID នេះគឺដើម្បីកាត់បន្ថយការជួបហើយគ្រប់តាមគោលការណ៍ណែនាំរបស់ក្រសួងសុខាភិបាលក៏ស្រាវជ្រាវណែនាំរបស់រាជរដ្ឋាភិបាលគឺយើងសម្ភាសតាមរយៈ Telegram វិញការទទួលបានការស្វាគមន៍ពីប្រភពដែលត្រូវសម្ភាសគឺជារឿងរីករាយសម្រាប់អ្នកសារព័ត៌មានមកដល់ចំណុចនេះនៅពេលទទួលបានដំណឹងថ្មីអ្វីមួយភ្លាមៗអ្នកយកព័ត៌មានដែលមានវិជ្ជាជីវៈពិតប្រាកដមានតែសម្រុកនៅក្នុងការផលិតចេញផ្សាយបើទោះបីជាពេលវេលាយប់ជ្រៅយ៉ាងណាក៏ដោយខ្ញុំគិតថាសារព័ត៌មានសំខាន់មែនតើនៅក្នុងបរិបទ COVID-19 នេះ
ដូចបងបងដឹងស្រាប់ហើយព័ត៌មានคล้ายคล้ายគឺវាយលុកយើងមែនតើជាពិសេសបណ្ដាញសង្គមដូច្នេះព័ត៌មានគឺត្រូវតែលឿនគឺត្រូវតែពិតហើយដើម្បីបន្សាបព័ត៌មានคล้ายคล้ายអាយដាមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានក៏បានមើលឃើញពីគុណភាពដ៏ល្អនៃការផ្សាយព័ត៌មានរបស់ស្ថាប័នវិទ្យាសាស្ត្របើទោះបីជាពេលនេះពួកគាត់ត្រូវធ្វើការក្រោមព្យុះភ្លៀងនៃជំងឺ COVID-19 ក៏ដោយនិយាយរួមបើគឺសំសសើរមួយចំពោះសារព័ត៌មានវិទ្យាសាស្ត្រទាំងអស់ទាំងគ្រប់សារព័ត៌មានដែលមានវិទ្យាសាស្ត្រការងារគឺអត់ប៉ះពាល់ទេលើកឡើងតែអ្នកសារព័ត៌មានអត់វិទ្យាសាស្ត្រដែលប្រឹងឆ្លៀតធ្វើអាជីវកម្មលើបញ្ហានេះដែលឡែកចំពោះសារព័ត៌មានដែលប្រកាន់វិទ្យាសាស្ត្រត្រឹមត្រូវគឺគុណភាពរបស់គេគឺមិនធ្លាក់ចុះទេគុណភាពកាន់តែល្អប៉ុន្តែសុខភាពរបស់អ្នកសារព័ត៌មានទៅជាយ៉ាងណាបើពួកគាត់លះបង់ធ្វើការស្ទើររៀងរាល់ថ្ងៃបែបនេះចុះការជួបជុំជាមួយគ្រួសារវិញទៅជាយ៉ាងណាដែរអ្នកសារព័ត៌មានមួយចំនួនក៏ត្រូវបានដាក់ខ្លួនដោយឡែកពីក្រុមគ្រួសារដែលនេះគឺជាអ្វីដែលមិនធ្លាប់មានពីមុនមកទេជាក់ស្ដែងម៉ាក់ប៉ាខ្ញុំគាត់ថារឹកហេតុអីក៏បែកអញ្ចឹងខ្ញុំថាដោយសារយើងចង់ហើយពួកគាត់មានសកកម្លាំងមានការឆ្លងជាមួយពាក់ព័ន្ធជាមួយយើងព្រោះអីយើងជាអ្នកសារព័ត៌មានយើងប៉ះពាល់អ្នកខាងក្រៅច្រើនណាដល់ពេលចឹងទៅយើងចង់បែកបាយដែលធ្លាប់ញ៉ាំអាហារជុំគ្នាសកម្មភាពហ្នឹងលែងមានដូចមុនហើយអញ្ចឹងយើងត្រូវញ៉ាំបាយតឯងដាច់ដោយឡែកប៉ុន្តែអ្វីដែលគាត់និយាយធ្វើឲ្យចាក់ទម្លុះបេះដូងខ្ញុំគាត់ថាយើងនឹងចង់បែកបាយជាមួយគាត់ពាក្យចាស់ពោលថាបើមានរុកគឺមានទុកក៏ប៉ុន្តែចំពោះអ្នកផ្សព្វផ្សាយបើគ្មានរូបគឺមានទុកដូច្នេះដើម្បីទទួលបាននៅរូបភាពដែលមានអត្ថន័យគ្រប់គ្រាន់និងសំឡេងច្បាស់ល្អអ្នកយកព័ត៌មានរបស់យើងត្រូវចុះទៅទីតាំងឬក៏កន្លែងដែលកំពុងផ្ទុះនៅជំងឺ COVID-19 ដោយផ្ទាល់លោកអ្នកបានឃើញនៅទស្សនវិជ្ជានៃការចុះយកព័ត៌មានមួយចំនួនហើយនាងខ្ញុំសូមបង្ហាញជូនឥឡូវនេះនៅសកម្មភាពអ្នកយកព័ត៌មានសម្រាប់ស្ថានីយ៍វិទ្យុវិញម្ដងរដ្ឋាភិបាលកម្ពុជាមានគោលដៅចាក់វ៉ាក់សាំងបង្ការដើម្បីដឹងច្បាស់ពីការគ្រប់គ្រងអំឡុងពេលជំងឺ COVID-19 សម្រាប់អ្នកធ្វើការវិទ្យុក្រុមការងាររបស់យើងបានធ្វើដំណើរមកដល់វិទ្យុជាតិកម្ពុជាក្នុងអំឡុងពេលបិទគប់វិទ្យុមិនបិទការផ្សាយទៅតាមស្ថានភាពនោះទេគឺក្រុមការងារវិទ្យុនៅតែធ្វើការជាធម្មតាយើងមានការបែងចែកជាក្រុមមាន 2% មន្ត្រីប្រចាំការនៅក្នុងការិយាល័យហ្នឹងទៅយើងមានដូចជាខាងវិទ្យុមានអ្នកប្រចាំការខាងម៉ាស៊ីនប្រចាំការខាងចាប់ផ្សាយដែលមានមន្ត្រីយើងមកក្រុមទៀតហ្នឹងគាត់ធ្វើការពីផ្ទះពីផ្ទះអញ្ចឹងគាត់ធ្វើសេចក្តីរាយការណ៍គាត់សម្ភាសន៍ជាព័ត៌មានធ្វើកិច្ចសម្ភាសន៍អីហ្នឹងគាត់ផ្ញើតាមប្រព័ន្ធ Telegram Facebook ឬមួយក៏បណ្ដាញសង្គមផ្សេងៗហ្នឹងផ្ញើជូនមកការិយាល័យយើងនេះដើម្បីឲ្យមហាជនទទួលបានសារពី COVID-19 ក្រុមការងារវិទ្យុជាតិកម្ពុជាមិនត្រឹមតែផលិតព័ត៌មានប៉ុណ្ណោះទេប៉ុន្តែក៏បានផលិតផងដែរសារអប់រំនិងបទចម្រៀងដែលបង្កប់អត្ថន័យពន្យល់ណែនាំពីជំងឺ COVID-19កិច្ចយកឋានគឺមានការផលិត sport អប់រំខ្លីៗហើយជាពិសេសនោះគឺការផលិតបទចម្រៀងបទចម្រៀងគឺសិតតែរបស់កិច្ចយកឋានជាតិកម្ពុជាហ្នឹងផលិតបានច្រើនណាស់ជាង100បទជាងនោះសិតស្ងតែជាបទអប់រំពាក់ព័ន្ធនឹង COVID តាំងពីការចាក់វ៉ាក់សាំងបង្ការ COVID ឬមួយក៏ការចូលរួមរសារការពារ3កុំបាយការពារអីហ្នឹងគឺវិទ្យុជាតិនិយាយរួមគឺទលំទលាយនិយាយពីវិទ្យុ
គឺត្រូវការជាចាំបាច់គុណភាពសំឡេងប៉ុន្តែមន្ត្រីព័ត៌មានមួយចំនួនមិនអាចមកស្ទូឌីយោដើម្បីថតសំឡេងបាននោះទេក្នុងអំឡុងពេលបិទគប់ដូច្នេះដើម្បីទាន់សភាពការផ្សព្វផ្សាយជូនប្រជាពលរដ្ឋពួកគាត់មួយចំនួនបានសម្រេចចិត្តថតសំឡេងនៅក្នុងរថយន្តហើយខ្លះទៀតប្រើប្រាស់ភាពច្នៃប្រឌិតធ្វើយ៉ាងណាដើម្បីឲ្យបានសំឡេងដែលថតមានគុណភាពល្អនៅក្នុងការផ្សព្វផ្សាយសម្រាប់អាជីពជាអ្នកព័ត៌មានបើទៅបីជាយើងមិនថាអ្នកចាញ់ខាងក្រៅឬក៏ខាងនៅក្នុងទេគឺយើងមានន័យថាយើងប្រឈមខ្លាំងយើងប្រឈមខ្លាំងប៉ុន្តែក៏យើងមានការពីដែរប្រឈមខ្លាំងត្រង់ថាយើងចង់ទៅយកព័ត៌មានយើងត្រូវជួបជុំជាមួយនឹងមហាជនជាមួយនឹងវិក្កមិនដែលយើងត្រូវសម្ភាសអញ្ចឹងយើងអត់ដឹងថាពួកគាត់មានទុកវីរុស COVID-19 ឬក៏យ៉ាងណាទេអញ្ចឹងយើងប្រឈមខ្លាំងយើងជួបច្រើនកាលណាតែយើងចង់បានព័ត៌មានមួយទាន់ហេតុការណ៍ជាក់លាក់ច្បាស់លាស់អញ្ចឹងយើងត្រូវឈ្មោះឈ្មោះយើងត្រូវធ្វើគ្រប់បែបយ៉ាងទាំងអស់ហើយអាសកម្មភាពទាំងអស់ហ្នឹងហើយយើងពេលខ្លះក៏យើងមានការផ្លេចផ្លាំងវាអាចប្រឈមជាមួយនឹងការឆ្លងនឹងបញ្ហាវិបត្តិ COVID-19 ហ្នឹងបាទនិយាយអំពីហានិភ័យនៃការឆ្លងគឺពិតណាស់បើទោះបីជាអ្នកសារព័ត៌មានទទួលបានវ៉ាក់សាំងការពារជំងឺ COVID-19 ទៅហើយក្តីប៉ុន្តែកន្លងមកពួកគាត់មួយចំនួននៅតែឆ្លងជំងឺដ៏កាចសាហាវមួយនេះនៅអំឡុងពេលបំពេញបេសកកម្មនៅក្នុងក្រសួងព័ត៌មានយើងមានឆ្លងច្រើនហើយមានរហូតដល់នាយកខាងខ្លះត្រូវបិទធ្វើការពីផ្ទះបាទប៉ុន្តែដូចខ្ញុំនិយាយអញ្ចឹងបាត់នៅកន្លែងខ្លះទៀតដូចខ្ញុំនិយាយអញ្ចឹងអ្នកកាន់ម៉ាស៊ីនផ្សាយគាត់ចាត់តារិស័កគឺនៅកន្លែងពីព្រោះយើងមិនអាចគាត់ទៅផ្ទះបានពីព្រោះអានេះវាធ្វើការផ្ទាល់បាទអញ្ចឹងវាមានការលំបាកហើយកន្លែងខ្លះទៀតយើងពេលចាំអ្នកជំនាញដែលធ្វើការងារយកព័ត៌មានគឺនេះគឺជាការលំបាកមែនតើពីព្រោះពេលហ្នឹងយើងត្រូវបដូរទៅរកអ្នកថ្មីដើម្បីធ្វើការប៉ុន្តែក៏មានចំណុចដូចតែសម្ដេចនាយករដ្ឋមន្ត្រីតែនិយាយថានៅពេលមានបញ្ហាមួយវាតែតែមានកលានុភាពថ្មីមួយពេលហ្នឹងគឺយើងអាចបដោះអ្នកថ្មីដើម្បីពេញការងារបានមួយចំនួនថាដែរដូច្នេះយើងអាចថាក្នុងពេល COVID នេះយើងបានបដោះមន្ត្រីថ្មីមួយចំនួនឲ្យរៀនធ្វើការដែរពិតមែនតែមិនបានដល់ដូចអ្នកជំនាញចាស់ប៉ុន្តែក៏បានចាប់ផ្ដើមបានរៀនសូត្រខ្លះតែប៉ុន្តែគឺជាការហានិភ័យមួយដែលយើងត្រូវគិតគូរណាស់ពីព្រោះយើងមានចំនួនតិចមន្ត្រីរបស់យើងដើម្បីជួយកាត់បន្ថយហានិភ័យឆ្លងដល់អ្នកព័ត៌មាននិងទទួលបានរូបភាពជាក់ស្ដែងច្បាស់នៃព្រឹត្តិការណ៍នីមួយក្រុមកងទ័ពជួរមុខនៃស្ថាប័ននីមួយៗក៏បានបង្កើតក្រុមថតផ្សព្វផ្សាយផលិតវីដេអូទៅតាមស្ថាប័នរៀងៗខ្លួនក្នុងគោលបំណងផ្សព្វផ្សាយនិងផ្ដល់ជូនដល់អ្នកសារព័ត៌មានជាក់ស្ដែងតកតនទៅនឹងទស្សនវិជ្ជាមួយចំនួនស្ថាប័នខាងក្រៅដូចជាខាងសារព័ត៌មានផ្សេងក៏គាត់អត់បាននៅចិត្តដិតជាមួយខាងយើងដែរអញ្ចឹងបានជាក្រុមការងាររបស់ខាងយើងរៀបចំក្រុមការងារផលិតតកតនទៅនឹងការផលិតផ្សព្វផ្សាយហ្នឹងដើម្បីចុះផ្ទាល់ហើយនឹងតន់ហេតុការណ៍នឹងរៀបចំឯកសារទាំងអស់ហ្នឹងដើម្បីបញ្ជូនធ្វើជាឯកសារទៅកាន់សារព័ត៌មានផ្សេងផងក៏សម្រាប់ផ្សព្វផ្សាយក្នុងអង្គភាពចំណាយផងហើយបញ្ហាប្រឈមហ្នឹងគឺយើងប្រឈមដោយសារដូចខ្ញុំបានបញ្ជាក់មិញអញ្ចឹងដោយសារគាត់ចុះទៅដល់ទីណាយើងចុះទៅដល់ទីនោះឧទាហរណ៍ថាតំបន់ប្រឈមខ្លាំងជាងគេបឹងសាឡាងសារអង្គរទឹកល្អក់តួគោកអីនេះដែលប្រឈមខ្លាំងហ្នឹងគឺយើងទៅដល់ជាមួយគាត់ហ្មងនិយាយទៅយើងចុះទៅដល់ជាមួយគាត់ក្រុមការងារមីឌារបស់យើងក្រុមការងារផ្សព្វផ្សាយរបស់យើងគឺយើងចុះជួបជាមួយនឹងស្ថានភាពពិតជាក់ស្ដែងជាមួយនឹងសកម្មភាពជាក់ស្ដែងបីដូចជាក្រុមការងារជួបមុខដូចគ្នាអញ្ចឹងទាំងសកម្មភាពចាក់វ៉ាក់សាំងក្តីសកម្មភាពយកសំណាក់ក្តីសកម្មភាពព្យាបាលនៅក្នុងមណ្ឌលព្យាបាលក្តីនិងសកម្មភាពនានាក្តីគឺយើងបានចុះទាល់ជាមួយនឹងស្ថានភាពជាក់ស្ដែងការបង្កើតក្រុមបែបនេះបានផ្ដល់ភាពងាយស្រួលមួយកម្រិតផងដែរដល់អ្នកយកព័ត៌មានយើងខណៈដែលពួកគាត់ជាមន្ត្រីជំនាញដែលចុះទៅក្នុងសមរភូមិក្តៅផ្ទាល់ជាទីលានមួយចំនួនដែលក្រុមអ្នកសារព័ត៌មានមិនមានសិទ្ធក្នុងការប្រឡាក់ប្រដោកបានដូចជាតំបន់មានវីរុសជាដើមមួយចំនួននៅការតំបន់បិទទប់បន្ទហោមកម្លាំងរបស់យើងពេលចូលទៅដើម្បីសុំពួកគាត់ធ្វើការសហការជាមួយខាងក្រុមគ្រូពេទ្យគឺកម្លាំងពួកយើងស្លៀកឈុត PVE អញ្ចឹងក្រុមការងារ
ផ្ដិតរូបភាពក៏ស្រៀកដូចគ្នាពីព្រោះជាតំបន់ដែលមានហានិភ័យបើយើងលឺយើងនឹងភ្លេចតែបើយើងឃើញយើងនឹងចាំអញ្ចឹងទួលនាទីរបស់យើងគឺយើងបានបង្ហាញទាំងអស់បាទយើងបានបង្ហាញទាំងរូបភាពយើងបានបង្ហាញទាំងសំឡេងយើងបង្ហាញទាំងពីអារម្មណ៍តាក់ទងទៅនឹងស្ថានភាពកូវីដនេះថាកិច្ចការនេះជាកាតព្វកិច្ចរបស់យើងជាភារកិច្ចរបស់យើងក្នុងនាមជាកងកម្លាំងបម្រើប្រជាពលរដ្ឋទោះបីជាយើងមិនបម្រើប្រជាពលរដ្ឋទៅលើផ្នែកសន្តិសុខសម្រាប់ធ្នាប់ប៉ុន្តែយើងបម្រើប្រជាពលរដ្ឋទៅលើកិច្ចការផ្សព្វផ្សាយដើម្បីបញ្ជ្រាបកិច្ចការផ្សេងផ្សេងទាំងអស់ហ្នឹងឲ្យគាត់បានដឹងបងប្អូនប្រជាពលរដ្ឋអនុវត្តនៅវិធានការ3ការពារ3គុំឲ្យបានជាប់ជាប្រចាំដើម្បីចូលរួមប្រឆាំងទប់កាត់ COVID-19 នេះតាមរយៈកម្មវិធីរបស់យើងនៅក្នុងសប្តាហ៍នេះលោកអ្នកបានឃើញហើយនឹងការតស៊ូរបស់ក្រុមការងារប្រព័ន្ធផ្សព្វផ្សាយនិងសារព័ត៌មានដែលបានប្រថុយប្រឋាននៅក្នុងការផ្តិតយករូបភាពសម្រាប់ផ្សព្វផ្សាយជូនទស្សនិកជនពួកគាត់ក៏ជាវរជននិងមានតួនាទីសំខាន់ណាស់នៅក្នុងការផ្តល់ដំណឹងពិតនិងច្បាស់លាស់ជូនមហាជននាងខ្ញុំសូមថ្លែងអំណរគុណទៅដល់ពួកគាត់ដែលបានប្រឹងប្រែងប្រកបការងារដោយវិជ្ជាជីវៈនិងមានក្រមសីលធម៌ត្រឹមត្រូវហើយទស្សនិកជនមុននឹងបិទបញ្ចប់កម្មវិធីវរជនជួមមុខនៅក្នុងសប្តាហ៍នេះនាងខ្ញុំសូមណែនាំនៅ COVID-19 World ដែលជាមុខងាររបស់ពួកម៉ាអេបនៃក្រុមហ៊ុនសែលខាតតាមរយៈ COVID-19 World ទស្សនិកជនអាចរក្សាបាននៅបានចាក់វ៉ាក់សាំងរបស់ខ្លួននិងតាមដាននៅកន្លែងណាដែលមានផ្ទុះ COVID-19 ដូច្នេះសូមដោនឡូតប្រើប្រាស់ទាំងអស់គ្នាដើម្បីសុវត្ថិភាពលោកអ្នកចាទស្សនិកជនកម្មវិធីរបស់យើងបានឈានមកដល់ទីបញ្ចប់ហើយមុននឹងជម្រាបលានាងខ្ញុំនិងប្រជាជនទូទាំងប្រទេសសូមថ្លែងអំណរគុណសារជាថ្មីម្ដងទៀតដល់ប្រជាជនជួមមុខរបស់យើងទាំងអស់ដែលបានបូជាកម្លាំងកាយចិត្តនៅក្នុងការតតាំងប្រយុទ្ធទៅនឹងជំងឺ COVID-19 នៅសប្ដាហ៍ក្រោយយើងនឹងបង្ហាញជូនទស្សនិកជននៅប្រជាជនជួមមុខថ្មីថ្មីទៀតគណៈពេលនេះនាងខ្ញុំអង្គការសោភាក្រុមការងារនិងក្រុមបច្ចេកទេសសូមជម្រាបលា